ទស្សនិកជនជាទីមេត្រីអត្ថបទមួយចុះផ្សាយដល់ទស្សនាវដ្តីអាមេរិកនាថ្ងៃពុធសប្តាហ៍នេះបានបង្ហាញអំពីមហាអំណាចផ្លូវទឹកដ៏ខ្លាំងក្លាទាំង5ប្រចាំពិភពលោកក្នុងអត្ថបទមួយចុះផ្សាយដោយទស្សនាវដ្តីអាមេរិក National Interest នៅថ្ងៃពុធសប្តាហ៍នេះអ្នកជំនាញផ្នែកវិស័យការពារជាតិលោកខាមីស៊ូកាមីបានលើកឡើងនៅកងទ័ពជើងទឹកនៃប្រទេសចំនួន5ដែលមានអានុភាពជាងគេបំផុតនៅលើពិភពលោកនេះបើតាមការដកស្រង់ការផ្សាយចេញពីសារព័ត៌មាន Sputnik នៅល្ងាចថ្ងៃប្រហ័សទី12ខែធ្នូឆ្នាំ2019មួយសហរដ្ឋអាមេរិកបើតាមលោកមីស៊ូកាមីវាមិនមែនជារឿងគួរឲ្យភ្ញាក់ផ្អើលឡើយដែលកងទ័ពជើងទឹកអាមេរិកឈរនៅលើករៀងទី1យោធាជើងទឹករបស់សហរដ្ឋអាមេរិកមាននាវាចម្បាំងច្រើនជាងប្រទេសណានាទាំងអស់ហើយធ្វើប្រតិបត្តិការនៅតាមតំបន់ជាច្រើនជុំវិញពិភពលោកថែមទៀតផងសរុបមកកងទ័ពជើងទឹកអាមេរិកមាននាវាចម្បាំងសរុប288គ្រឿងក្នុងនោះរួមមានទាំងនាវាដឹកយន្តហោះចម្បាំង10គ្រឿងនាវាចម្បាំងប្រភេទផ្ទុកយោធានិងគ្រឿងសព្វាវុធ9គ្រឿងនាវាចម្បាំងប្រភេទ Cruiser ចំនួន22គ្រឿងនាវាចម្បាំងប្រភេទ Destroyer 62គ្រឿងនាវាចម្បាំងប្រភេទ Frigate 17គ្រឿងនិងនាវាមួយទឹក72គ្រឿងរីឯកម្លាំងទ័ពនិងបុគ្គលិកបម្រើការនៅកងទ័ពជើងទឹកអាមេរិកក៏មានទំហំច្រើនជាងគេផងដែរគឺសរុបជាង400000នាក់ហើយកងទ័ពជើងទឹកអាមេរិកក៏មានយន្តហោះយោធាប្រមាណ3700គ្រឿងថែមទៀតដែលចំនួននេះគឺចាញ់តែទំហំរបស់កងទ័ពអាកាសអាមេរិកផ្ទាល់ប៉ុណ្ណោះប៉ុន្តែលើសប្រទេសនានា